ធុញដល់មិនដឹងទៅណាស្មាននេះធ្វើការរដងឯណាធ្វើការមិនដឹងទៅណាហឹមធុញដល់ណាទៅណាធ្វើដែរ ខខសួស្ទីនណាថាមានរឿងធំចង់ភាសាស្មាននេះរស់ដល់ឲ្យធ្វើការថ្ងៃនេះអត់ធ្វើការដឹងទៅទៅណាមើលមុខដូចអ្នកបាយសង្សារក៏ពិតមែនទេខ្ញុំមិនដឹងទៅទៅណាគ្មានបញ្ហាទេមួយរឿងលុយតែបើខ្ញុំអត់លុយខ្ញុំពិបាកចិត្តណាអត់លុយខ្ញុំពិបាកចិត្តណាចឹងហើយទៅបង្ខំធ្វើការខំប្រឹងតាំងពីថ្ងៃដល់យប់ពីព្រលឹមទៅប្រឡប់គ្មានសារទឹកណាបញ្ហានោះវាទាស់ត្រង់ថារដល់ខ្ញុំធ្វើការថ្ងៃនេះអត់ធ្វើការគ្មានបញ្ហាទេមួយរឿងលុយតែបើខ្ញុំអត់លុយខ្ញុំពិបាកចិត្តណាចង់មានពេលវេលាផ្ទាល់ខ្លួនជិះម៉ូតូឆ្លងខេត្តកាត់អូកាត់ព្រៃនឹងអាមកខ្លួនឯងនេះសម្បូររឿងគិតបែបប្រហែលពិបាកចិត្តហើយបើចង់ស្ទួយត្រីប្រាប់ខ្លួនឯងខ្ញុំប្រាប់ច្រើនណាស់ delete រឿងចាបលោតរឿងថ្មីកុំខ្វល់ពីសម្ដីសត្វព្រៃទីងយោបារីកុយគុនព្រឹកព្រៃកុយកុយគុនព្រឹកព្រៃចង់ចេះហោះហើរដូចបក្សីចង់មានកម្លាំងខ្លាំងដូចដំរីចង់ចេះចិត្តធ្ងន់ដូចស្ត្រីពេលខ្លះណាគាត់ហេលហាលនៅក្មេងចិត្តតែចង់ឆេវឆាយក្តីសម័យទួធំប៉ុណ្ណាបានអ្នកមិនចាប់ផ្ដើមដឹងកាលដឹងកាលហើយដឹងកាលដឹងកាលហើយចិត្តនៅស្ទៀវនៅក្តៅនៅឆៅជ្រុលតែឆេះប៉ាំងប្រាយប៉ាំងប្រាយអើយណាហើយណាហើយស្មានេះដល់ទឹកជ្រោះហើយរឿងខ្លះបោះចាត់ទៅលោកអើយកុំស្វាអោបជាប់ខ្លាំងពេកបុកលេខហើយយើងជិះរកពើយងាយមានពេលវេលាជួបជុំយូរយូរម្ដងទៅឡើងភ្នំនៅណោះគេកំពុងតែញ៉ាំអីនៅនៃគេជួបអរិយមីឆុងទេសភាពមួយយ៉ាងម្នាក់ពីទីក្រុងយូរយូរម្ដងទៅឡើងភ្នំកោះស្ដាច់កោះកោះធំកោះតូចកោះកោះរងម៉ងរកលុយរកលុយម៉ងចាយលុយចាយលុយតើតមានជ័យមកមានចូលជីវិតមនុស្សអាណាឈ្នះទាំងគុយពេលខ្លះក៏តម្រូវយើងឈរទៅឃើញពិភពលោកនេះផ្ទុយពេលខ្លះមនុស្សយើងតបចូលបកតិចទៅវាហ៊ានចាយលុយអត់លុយខ្ញុំពិបាកចិត្តណាចឹងហើយទៅបង្ខំធ្វើការខំប្រឹងតាំងពីថ្ងៃដល់យប់ពីព្រលឹមទៅប្រឡប់គ្មានសារទឹកណាបញ្ហានោះវាទាស់ត្រង់ថារដល់ខ្ញុំធ្វើការថ្ងៃនេះអត់ធ្វើការគ្មានបញ្ហាទេមួយរឿងលុយតែបើខ្ញុំអត់លុយខ្ញុំពិបាកចិត្តណាចង់មានពេលវេលាផ្ទាល់ខ្លួនជិះម៉ូតូឆ្លងខេត្តកាត់អូកាត់ព្រៃនឹងអាមកខ្លួនឯងនេះសម្បូររឿងគិតបែបប្រហែលពិបាកចិត្តហើយបើចង់ស្ទួយត្រីប្រាប់ខ្លួនឯងខ្ញុំប្រាប់ច្រើនណា delete រឿងចាបលោតរឿងថ្មីកុំខ្វល់ពីសម្ដីសត្វព្រៃទីងយោបារីកុយគុនព្រឹកព្រៃ។